Thank you.
ជាបន្ទាន់
បាទអញ្ចឹងបើស្នាក់ខ្ញុំមិនចុះទេវានឹងធ្វើឲ្យគណៈផ្លូវច្បាប់គេទៀតបាទអញ្ចឹងយើងសូមបញ្ជប់ការលួចឡើយអរគុណតោះប្រកួតទុនទីជូនរាល់គណៈកម្មការបច្ចេកទេសប្រកាសលទ្ធផលបាទសូមអរគុណសូមថាបាទមុននឹងបង្ហាញលទ្ធផលសូមសំរេហូនខាងលួចទៀតបាទបាទពេលណាក៏នឹងពីប្រកួតនេះពេញទឹកពេញយ៉ាងស្មោះស្ម័គ្រជាលទ្ធផលពេលណាក៏អ្នកត្រូវនឹងទទួលបានជ័យ